ថៃបព័រមានសេដ្ឋកិច្ចជាបន្តទៀតនេះគឺវគ្គបណ្ដុះបណ្ដាលបច្ចេកវិទ្យា Samsung Tech Institute លើកទី4បាទសំទោសចំនួនទី4បើកទទួលសិស្សចូលរៀនជាផ្លូវការដើម្បីបង្កើនបច្ចេកទេសនាពេលអនាគតវគ្គបណ្ដុះបណ្ដាលបច្ចេកវិទ្យា Samsung Tech Institute ចំនួនទី4បានបើកជាផ្លូវការហើយនាថ្ងៃទី7ខែមិថុនានៅឯវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាក្នុងទីក្រុងភ្នំពេញដែលវគ្គបណ្ដុះបណ្ដាលនេះបានឈានចូលចំនួនទី4ហើយគឺដើម្បីជំរុញលើកទឹកចិត្តដល់អ្នកដែលមានបំណងចង់ក្លាយជាអ្នកបច្ចេកទេសក្នុងពេលអនាគតលោកសឹងហួឆ្វៃនាយកគ្រប់គ្រងនៃ Samsung សាខាកម្ពុជាបានបញ្ជាក់ថា Samsung Tech Institute ត្រូវបានបង្កើតឡើងដើម្បីដោះស្រាយកង្វះខាតនៃវិស្វករអេឡិចត្រូនិកនៅប្រទេសកម្ពុជាការយល់ដឹងអំពីចំណេះដឹងថ្មីៗទាក់ទងនឹងការជួសជុលព្រមទាំងការថែទាំផលិតផលអេឡិចត្រូនិកដូចជាទូរទស្សន៍ទូទឹកកកម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកគក់និងទូរស័ព្ទដៃផងដែរលោកនាយកគ្រប់គ្រងបានថែមថាធនធានមនុស្សគឺជាធាតុផ្សំដ៏ចម្បងក្នុងការអភិវឌ្ឍសុខុមាលភាពនៃសេដ្ឋកិច្ចដូច្នេះ Samsung ទទួលស្គាល់អំពីភាពសំខាន់របស់មនុស្សក្នុងវិស័យមួយចំនួនហើយនេះគឺជាអ្វីដែលយើងនៅទីនេះកំពុងជួយក្នុងការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាតាមរយៈវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាការអភិវឌ្ឍធនធានមនុស្សគឺជាសកម្មភាពមួយដ៏សំខាន់សម្រាប់ក្រុមហ៊ុន Samsung ក៏ដូចជាការលូតលាស់របស់សេដ្ឋកិច្ចនៃប្រទេសកម្ពុជានាយកគ្រប់គ្រងនៃ Samsung សាខាកម្ពុជាសង្ហុយឆ្វៃបន្តថានិស្សិតចំនួន80នាក់មកពីទូទាំងប្រទេសកម្ពុជានឹងចូលរួមសិក្សាក្នុងឆមីនីដែលមានរយៈពេល3ខែហើយវគ្គបណ្ដុះបណ្ដាលគ្រូនឹងចាប់ផ្ដើមនៅថ្ងៃទី8ខែមិថុនានេះហើយសិស្សានុសិស្សទាំងអស់នឹងត្រូវឆ្លងកាត់ការប្រឡងបញ្ចប់ការសិក្សាដើម្បីទទួលវិញ្ញាបនបត្រហើយសិស្សពូកែចំនួន8នាក់នឹងទទួលបានឱកាសការងារធ្វើព្រមទាំងការបណ្ដុះបណ្ដាលការងារពីបណ្ដាញដៃគូក្រុមហ៊ុនធំៗជាច្រើនរបស់ក្រុមហ៊ុន Samsung នៅក្នុងប្រទេសកម្ពុជាចាប់ទស្សនវិជ្ជាបន្តពីលោកអ្នកទស្សនាជាមួយនឹងព័ត៌មានសេដ្ឋកិច្ចជាបន្តទៀតនេះសូមអញ្ជើញទស្សនាព័ត៌មាន